សេហើយយឺត2នាទីបាត់បងលីកុំភ័យពេកអីនាយកថ្មីទើបតែមកដល់ប្រហែលជាចង់រក្សាចិត្តមនុស្សសិនទេមិនទាន់ចាប់កំហុសភ្លាមទេបងជាជាងជួសជុលឆ្នាំកាលពីយប់មិញនៅធ្វើការដល់យប់ជ្រៅលើម៉ាស៊ីនលេខ3ទៀតបើគាត់យកការគាត់ច្បាស់ជាលើកលែងឲ្យមិនខានសំខាន់ថាលោកនិយាយចុះលុយជាងបងតាមគាត់ចង់ឲ្យគាត់មានរឿងចុះលឺថាភីបាលថ្មីមកពីទីស្នាក់ការកណ្ដាលកាច់ណាស់មិនដូចភីបាលចាស់ទេពិតមែនហើយមើលចុះបុគ្គលិកផ្នែករដ្ឋបាលរវល់បោះសម្អាតរោងជាងសំបីតែស្នាមប្រេងលើម៉ាស៊ីនក៏ជូតឡើងស្អាតដែរនេះច្បាស់ជាចង់មកសង្គ្រប់យើងហើយបងលេវវីវហើយមើលរកពីនាយកម្នាក់នេះមិនមែនមនុស្សធម្មតាទេបងមកយឺត2នាទីនេះប្រហែលជាត្រូវគេយកធ្វើជាគោលដៅសម្រាប់ដាក់វិន័យមុនគេហើយមែនហើយមើលទៅរឿងថ្ងៃនេះប្រហែលជាមិនងាយចប់ស្រួលទេសុំទោសផងការងារថ្ងៃនេះខ្ញុំធ្វើមិនកើតទេថ្ងៃនេះខ្ញុំមានរឿងមួយត្រូវប្រកាសមនុស្សមួយចំនួនអានខ្លួនជាបុគ្គលិកចាស់ធ្វើការច្រើនឆ្នាំក៏ចាប់ដើមលើកកន្ទុយមិនដាក់វិន័យរោងចក្រក្នុងកែភ្នែកតតែសោះបងលីវដូចជាកំពុងនិយាយដែលលើបងហើយប្រយ័ត្នបន្តិចទៅលីយ៉ុនមកធ្វើការយឺត2នាទីតាមច្បាប់រោងចក្រត្រូវកាត់ប្រាក់រង្វាន់ចុងឆ្នាំទាំងអស់គឺ 50,000 យុនយឺត2នាទីកាត់ 50,000 កាច់ពេកហើយបែបនេះដាច់បាយស្លាប់ហើយយើងខំធ្វើការពេញមួយឆ្នាំក៏ដើម្បីតែប្រាក់រង្វាន់នេះឯងការដាក់វិន័យនេះហួសហេតុពេកហើយមកពីខ្លួនឯងមកយឺតតាមបន្ទប់អ្នកណាសមកហើយមកពីមិនប្រកបពីព្រលឹមនាយកការពីម្សិលមិញម៉ាស៊ីនលេខ3មានបញ្ហា Sigviche ខ្ញុំម្នាក់ឯងកំជួសចូលរហូតដល់ម៉ោង3ភ្លឺទើបតែសម្រាប់បានបន្តិចក៏ភ្លេចម៉ោងរត់ទើបមកយឺត2នាទីនេះខ្ញុំសូម្បីតែបាយព្រឹកក៏មិនទាន់បានញ៉ាំផងការធ្វើការថែមម៉ោងជារឿងរបស់អ្នកតែការមកយឺតគឺជាការល្មើសវិន័យច្បាប់រោងចក្រមិនអាចលើកលែងឲ្យអ្នកម្នាក់បានទេបើគុំតែខ្ញុំកំជួសចូលពេញមួយយប់ម៉ាស៊ីនលេខ3នេះមិនអាចដំណើរការបានទេរោងចក្រទាំងមួយច្បាស់ជាត្រូវជប់ដំណើរការតើអ្នកណានឹងទទួលខុសត្រូវចំពោះការខាតបង់ផលិតកម្មលឺយ៉នតាអញចង់មានន័យថាម៉េចធ្វើខុសហើយនៅហ៊ានតែមកទៀតក្នុងនាមជាបុគ្គលិកចាស់និងជាប្រធានក្រុមជួសជុលអញគួរតែធ្វើជាគំរូក្នុងការគោរពវិន័យបើអញមកយឺតបែបនេះតើទៅដឹកនាំក្រុមយ៉ាងម៉េចទៅគាត់ពិតជាធ្វើការដល់ពាក់កណ្ដាលអធិរមែនពួកយើងវិញយកឃើញទាំងអស់គ្នាដែលគាត់ក៏លីដែរឃើញមានប្រយោជន៍អីឥឡូវនាយកជាអ្នកសម្រេចសុំយ៉ាងណាក៏អត់ប្រយោជន៍ដែរចាប់ពីពេលទៅអ្នកណាសុំឲ្យទៀតនៅនឹងដូចជាថាយ៉ាងនេះខ្ញុំយឺតទៅយ៉ាងសំខាន់ទាំងអស់បងលេប្រញាប់សុំទោសគាត់ទៅនោះជាលុយ 50,000 ណាលុយលៀងឈាមពុកបងលុយពេទ្យបងស្រីថ្លៃសុទ្ធតែសង្ឃឹមលើលុយនេះទាំងអស់មិនអីទេនាយកធ្វើតាមអ្វីដែលលោកស្រីមានប្រសាសន៍ចុះបញ្ចប់ការប្រជុំត្រឡប់ទៅធ្វើការវិញទាំងអស់គ្នាបងលេបណ្ដោយតាមព្រំលិខិតចុះអ្នកណាប្រើឲ្យបងទៅតាមជាមួយនាយកធ្វើអីកាលពីយប់មិញពេលជួសជុលខ្ញុំដេកលើការ៉ូដល់ត្រជាក់លោកដៃចូលក្នុងម៉ាស៊ីនដកដៅរហូតដល់រលាកដៃអស់បំពង់ក៏ស្ងួតហួតហែងតែមិនហ៊ានឈប់សម្រាកបងលេបងពិតជាអាចទ្រាំបានមែនអីឬមួយបងជួយ follow like share page Z7 សម្រាប់រឿងម្នាក់មួយផងដើម្បីបានរឿងថ្មីរាល់ថ្ងៃទៅរកអ្នកលើសុំឲ្យគេជួយនិយាយឲ្យផលជាមួយពួកគេគឺគ្មានប្រយោជន៍ទេចុះបងត្រៀមធ្វើអ្វីបន្តទៀតតើអាចធ្វើអ្វីបានទៀតថ្ងៃក្រោយពួកយើងធ្វើការតាមច្បាប់ឲ្យតឹងរឹងបំផុតទៅមានន័យថាម៉េចខ្ញុំមិនយល់ទេកំណត់ម៉ោងធ្វើការម៉ោងប៉ុន្មានមកម៉ោងហ្នឹងដល់ម៉ោងចេញព្រៀមការងារក្នុងភារកិច្ចធ្វើឲ្យចប់លើកតែ1វិនាទីក៏ខ្ញុំមិនធ្វើដែរកាលពីមុនបងតែងតែមកមុនកន្លះម៉ោងដើម្បីពិនិត្យខ្សែភ្លើងនិងស្វែងរកបញ្ហាតើចុះហេតុអ្វីឥឡូវនោះមកពីការមុនខ្ញុំល្ងងថ្ងៃក្រោយការងារឥតគិតថ្លៃបែបនេះអ្នកណាខ្ចីធ្វើក៏ធ្វើទៅបងលីបងពិតជាចង់ធ្វើការតាមម៉ោងមែនទែនហើយមិនទុកពេលលើសំបីតែបន្តិចតើឲ្យធ្វើម៉េចថ្នាក់លើបញ្ជីឲ្យគ្រប់វិន័យខ្ញុំធ្វើបែបនេះគឺគោរពច្បាប់រោងចក្របំផុតហើយមិនទុកឱកាសឲ្យនាយកចាប់កំហុសបានទេសម្ដីនេះដូចជាកម្មវិធីចាក់បណ្ដាបេះដូងអញ្ចឹងតែវាមិនមែនជាកំហុសខ្ញុំទាំងស្រុងទេគឺគេខ្លួនឯងជាអ្នកបំពេញវិន័យមុនគឺគេយឺតមុនតើអ្នកតែស្អីខ្ញុំមិនបានអត់មានតែពួកខ្ញុំយូរដល់ហើយពួកខ្ញុំបានតែពួកខ្ញុំនិយាយទៅមកពីតាមខ្ញុំទេស្អីទាំងអស់គ្នាត្រឡប់ទៅកន្លែងវិញទៅប្រញាប់ធ្វើការកុំឲ្យយឺតយ៉ាវផលិតកម្មថ្ងៃនេះបងលីធ្វើបែបនេះពិតជាលយមែនបងមិនឃើញទឹកមុខនាយកទេឡើងស្លេកអស់ហើយបើមិនធ្វើឲ្យដឹងដៃខ្លះទេពួកគេច្បាស់ជាគិតថាខ្ញុំជាជាងជួសជុលឥតគិតថ្លៃ24ម៉ោងមិនខានកាលពីមុនខ្ញុំតែងតែផ្ដល់របាយការណ៍ពិនិត្យឧបករណ៍ដោយស្ម័គ្រចិត្តពីព្រោះហើយអីក៏មិនស៊ីមកទីហើយធ្វើមិនទៅលើកុំគិតទេតាប្រញាប់ទៅថាពូលីមកជួយមានតែគាត់អ្នកអាចទៅសាយស៊ីលេបានមានរឿងអីហេតុអីក៏លោកចាក់ទៅហើយមិនសមមិនទៅតែជួយអីនាយកកាលពីមុនបងលីវតែងតែមកពិនិត្យបញ្ហា1ម៉ោងតែថ្ងៃនេះគាត់មិនបានមកមុនទេប្រហែលជាមិនទាន់ពិនិត្យដល់កន្លែងនេះគេជាប្រធានក្រុមជួសជុលបើគេមិនយកចិត្តទុកដាក់ខ្សែសង្វាក់ផលិតកម្មទាំងមូលច្បាស់ជាមានបញ្ហាលីយ៉ុនមកនេះភ្លាមនាយកក្នុងម៉ោងធ្វើការខ្ញុំធ្វើការងាររបស់ខ្ញុំតើលោកស្រីចង់ឲ្យខ្ញុំធ្វើការ1ម៉ោងគិតលុយថែមម៉ោងឲ្យខ្ញុំដែរឬទេកាលពីមុនអ្នកមិនមែនអកបកិរិយាបែបនេះទេតែងតែមកធ្វើការមុនតើចុះហេតុអ្វីលើកតែជាគិតតែរឿងតូចតាចបែបនេះនោះជារឿងកាលពីមុនសឹងយកស្រីនិយាយថានេះស្អាតជាងអ្វីអីមិនต้องមកធ្វើការតើខ្ញុំទៅបានម៉ាស៊ីនធ្វើអីបងលេងម៉ាស៊ីនវាឈប់ដោយខ្លួនឯងបាត់ហើយលីយ៉ុនអ្នកចង់ឌឺដងមែនទេប្រញាប់មកជួសជុលភ្លាមបើថ្ងៃនេះផលិតកម្មយឺតយ៉ាវអ្នកត្រូវទទួលខុសត្រូវទាំងស្រុងនាយកខ្ញុំមិនបានធ្វើកូដកម្មទេតែលោកស្រីកុំមកស្រែកដាក់ខ្ញុំមិនខ្លាចលោកស្រីទេបងលីបងចង់ធ្វើឲ្យនាយកទូសរស័យជិះស្លាប់មែនទេលីយ៉ាងជួយមកពិនិត្យបន្តិចមកជួសជុលម៉ាស៊ីនឲ្យដាក់សិនទៅមានរឿងអីចាំយើងនិយាយគ្នាក្រោយនាយកកាលពីម្សិលមិញខ្ញុំបានរីកាហើយថាខ្សែពៀនវាធូរត្រូវតែបដូរថ្មីពួកលោកមិនព្រមអនុម័តទិញដល់ពេលប្រើលបឿនលឿនថ្ងៃនេះវាក៏ផ្ទុះបញ្ហាតែម្ដងទូយ៉ាងណាដល់ជួសដល់សិនទៅឲ្យបានសិនបើជួយទៅថ្ងៃនេះត្រូវអង្គការ
នាយកខ្ញុំអាចជួសជុលបានតែបណ្ដោះអាសន្នប៉ុណ្ណោះដែលបានយូរប៉ុណ្ណាគឺអាស្រ័យលើសំណាងហើយបន្ទាប់ពីនេះត្រូវតែបដូរថ្មីបើមិនដូច្នោះទេនឹងមានបញ្ហាទៀត ដឹងហើយប្រញាប់ទៅធ្វើការវិញទៅអ្នកមិនមែនទៅតែទៅទេអីឥឡូវជាម៉ោងធ្វើការហេតុអីក៏រឿងច្រើនម្លេះ ពេលកាត់ប្រាក់រង្វាន់ខ្ញុំ 50000 លោកស្រីមិនមែននិយាយថាត្រូវធ្វើតាមវិន័យទេអីឥឡូវខ្ញុំទៅបន្ទប់ទឹកតាមធម្មតាតែច្បាប់រោងចក្រមិនឲ្យមនុស្សបន្ទោបង់ទេអីបងលេងមិនថែមម៉ោងបន្តិចទេអីបញ្ហាម៉ាស៊ីនលេខ3មិនទាន់ដោះស្រាយអស់នៅឡើយទេពូលីសបើម៉ាស៊ីនមានបញ្ហាទៀតពួកយើងដោះស្រាយមិនចេញទេបងជួយនៅមើលបន្តិចទៀតទៅដល់ម៉ោងចេញហើយការងារដែលត្រូវធ្វើខ្ញុំធ្វើរួចអស់ហើយនៅសល់ប៉ុន្មានចាំស្អែកទៀតរឿងតូចតាចសោះកាលពីមុនឲ្យតែមានបញ្ហាពិបាកបែបនេះគឺមានតែខ្ញុំទេដែលចេញមុខដោះស្រាយបានពួកអ្នកឯងបើគ្មានខ្ញុំទេច្បាស់ជាធ្វើអ្វីមិនកើតឡើយចំណុចខូចគឺច្បាស់ក្រឡែតែម្ដងខ្សែពីនត្រូវសិតដាច់អស់ហើយអាកណ្ដាលក៏វិតអស់ដែរបើនៅតែបង្ខំបញ្ចេះទៀតមុខជារលីរោងចក្រមិនខាននិយាយតាមត្រង់បំយឺតតែ1ម៉ោងទៀតអាមេរបស់វាច្បាស់ជាខូចខ្ទេចខ្ទីអស់ហើយខ្វះខ្លាំងណាស់ជាងលៀងអ្នកពិតជាតែមិនមែនម៉ាស៊ីនរោងចក្រខ្ញុំខូចច្រើនថ្ងៃហើយរកជាងច្រើនអ្នកហើយតែជួសជុលមិនកើតតាមច្បាប់ដើម1ម៉ោង400យន្តតើអ្នកព្រមធ្វើទេឡើងដល់500យន្តបានទេខ្ញុំធានាថាជួសជុលឲ្យដល់វិញបើជួសមិនកើតមិនយកលុយ1សេនគ្មានបញ្ហាឲ្យតែអ្នកព្រមមក500ក៏500ដែរធានាថាបើកលុយឲ្យរាល់ថ្ងៃជាងលាវប្រញាប់មកជួយផងរោងចក្រខ្ញុំវីវអស់ហើយសល់លេខ8លេខ12ទូនៅវីសំប៉ែតនឹងតារាងប្រញាប់យកមកឲ្យលឿនគុំនៅយឺតយ៉ាវអីលោកម្ចាស់ឲ្យអ្នកពិតជាមកមែនម៉ាស៊ីនឈប់ដើរច្រើនថ្ងៃហើយជាងចាស់ដោះគ្រឿងបន្លាស់ចេញអស់ហើយនៅតែរកបញ្ហាមិនឃើញ10នាទីរួចរាល់បាត់តើអ្នកដឹងចម្លើយមុនមែនទេបើមិនដូច្នោះទេហេតុអីក៏លឿនបែបនេះអត់ទេខ្ញុំគ្រាន់តែស្ដាប់សំឡេងក៏ដឹងថាបញ្ហានៅត្រង់ណាដែរពួកយើងស្ដាប់អស់3ថ្ងៃស្ទាបអស់3ថ្ងៃនៅតែរកមិនឃើញពិតជាខ្លាំងមែនជាងលីស្នាដៃអ្នកពិតជាអស្ចារ្យណាស់ជប់និយាយរឿងមិនបានការទៅស្អែកព្រឹកកុំភ្លេចយកលិខិតសម្រាប់ពីថ្ងៃនឹងលុយ500យន្តមកដាក់លើតុខ្ញុំផងបើខ្វះសំបីតែ1សេនឬ1វិនាទីខ្ញុំមិនព្រមឡើយទៅរកឯណាបានរាប់ម៉ឺនធ្វើការសឹងស្លាប់បានតែ8000យន្តសឹងតែចិញ្ចឹមគ្រួសារមិនរួចផងតោះបងលីវទៅការិយាល័យខ្ញុំផឹកតែបន្តិចសម្រាប់សិនទៅគុំគួសំអីថៅកែយ៉ាវខ្ញុំចង់ធ្វើការឲ្យបានច្រើនថែម2ម៉ោងទៀតដើម្បីបានលុយខ្លះបាទរួចរាល់អស់ហើយគ្មានបញ្ហាទេខ្ញុំយកទាំងអស់មិនអីទេបន្តិចទៀតក៏បានមិញនេះបងបានជួយខ្ញុំដោះស្រាយបញ្ហាធំណាស់ពួកគេធ្វើរាល់ថ្ងៃអត់ប្រយោជន៍ម៉ាស៊ីនឈប់មួយថ្ងៃខ្ញុំខាតរាប់សែនលុយ2000យន្តនេះបងទុកទៅជាលុយហត់នឿយប់នេះប្អូនប្រុសនិយាយត្រង់ទៅម៉ាស៊ីននេះខូចមួយថ្ងៃបងខាតរាប់សែនប្អូនជួយបងបែបនេះបងឲ្យលុយដោយរីករាយបំផុតរំធ្វើការយូរទៅហើយគាត់ឲ្យជីរោងចក្របងឆ្នាំណាទីនេះថាបានរំមួយថ្ងៃគាត់មិនដែលត្រូវបានគេឲ្យតម្លៃបែបនេះទេហើយក៏មិននឹកស្មានថាស្នាដៃរបស់គាត់មានតម្លៃបែបនេះដែរមិនបាច់ប្រញាប់សម្រេចចិត្តទេត្រឡប់ទៅគិតមើលសិនទៅតែបងមានរឿងមួយចង់ពឹងពាក់ចិត្តដល់10ឆ្នាំហើយការងារច្រើនណាស់ទោះបីបងមកអង្គុយលេងទូរស័ព្ទក៏ដោយឲ្យតែធានាថាម៉ាស៊ីនដើរពេញមួយយប់2000យន្តមិននៅថ្លៃទេជួយបងតែ2ខែ10ឆ្នាំនេះទេមួយយប់2060ថ្ងៃគឺ120,000ច្រើនជាងប្រាក់ខែពេញមួយឆ្នាំនៅរោងចក្រចាស់ទៅទៀតរាល់យប់ទោះបីខ្ញុំនៅតែ1នាទីក៏បាន2000ដែរពិតមែនហើយមិនកុហកទេបងនិយាយត្រង់តែម្ដង10ឆ្នាំនេះទំនិញរាប់សិបលានកំពុងរងចាំបើម៉ាស៊ីនខូចបងច្បាស់ជាសម្រាប់ខ្លួនមិនខានបងពិតជាចង់បានបច្ចេកទេសបងណាស់ជួយបងផងរោងចក្របងបង្កើតឡើងពីបាតដៃទេត្រូវគេជិះជាន់រហូតមករឿងលុយកាក់បងកុំបារម្ភបើធុញនឹងបើកលុយរាល់ថ្ងៃបងបើកឲ្យមួយខែមុនតែម្ដងក៏បានបងឲ្យបុគ្គលិកយកលុយសុទ្ធមកមួយប្រអប់ក៏បានដែរអ្នកដែលត្រូវអរគុណគឺបងទេបងជួយសង្គ្រោះបងតាន់ពេលខ្ញុំទៅមើលក្នុងរោងជាងបន្តិចទៀតដើម្បីពិនិត្យម៉ាស៊ីនផ្សេងក្រែងមានបញ្ហាបែបនេះទើបខ្ញុំអស់ចិត្តចូលចិត្តបងណាស់ជាមនុស្សធ្វើការមែនទែនម៉ាស៊ីនទាំងអស់សង្ឃឹមលើបងហើយបងលីបងទៅណាហើយម៉ាស៊ីនលេខ3ខូចទៀតហើយខាងវិញយប់ថាបើកមិនចេញតតែសោះប្រញាប់មកជួយផងខាងផ្នែកលោកកំពុងតាមទីទំនិញខ្លាំងណាស់អតិថិជនសុំយកទំនិញមុនកំណត់តែម៉ាស៊ីនបើកមិនចេញសោះនាយកកំពុងខឹងជាពេញផ្លូវហើយចេញពីធ្វើការយូរហើយឥឡូវកំពុងរត់ delivery នៅខាងក្រៅមានរឿងអីចាំស្អែកចាំនិយាយលីវយ៉នអរគុណខ្លាំងណាស់នេះជាលុយហត់នឿយមួយខែដែលបើកឲ្យមុនគាត់មិននឹកស្មានថាថៅកែយ៉ាវនិយាយពិតធ្វើពិតបែបនេះទេថ្ងៃក្រោយនៅកន្លែងចាស់ច្បាស់ជាចេញធ្វើការតាន់ម៉ោងហើយយកកម្លាំងទាំងអស់មកធ្វើការឲ្យថៅកែយ៉ាវវិញដែលឆ្នាំនេះត្រូវតែរកលុយឲ្យបានច្រើនដើម្បីចូលឆ្នាំឲ្យសប្បាយវីវហើយលើកនេះម៉ាស៊ីនលេខ3ខូចទាំងស្រុងតែម្ដងសម្លេងផ្ទុះមិញនេះធ្វើឲ្យរោងចក្រទាំងមូលរញ្ជួយនាយករត់មកទាំងយប់ម៉ោង2ជាប្រធានក្រុមវេនយប់ឡើង
បងជួយ follow like share page Z7 សម្រាប់រឿងម្នាក់មួយផងដើម្បីបានរឿងថ្មីរាល់ថ្ងៃ លៀងជុនតើឯងទៅសំមុំអ្នកណាម៉ាស៊ីនខូចផ្ទៃអស់ហើយឯងមិនទាំងមកមើលមួយភ្នែកផងតើឯងនៅជាប្រធានក្រុមជួសជុលទៀតទេ យប់មិញខ្ញុំចេញពីធ្វើការតាមម៉ោងក៏បោះមេដៃត្រឡប់ទៅវិញមិនមែនអ្នកស្រីទេដែលតែងតែបញ្ជាថាច្បាប់វិន័យសំខាន់ជាងអ្វីទាំងអស់នោះខ្ញុំគ្រាន់តែគោរពតាមវិន័យរោងចក្រយ៉ាងតឹងរ៉ឹងមិនហ៊ាននៅលើសូម្បីតែមួយវិនាទី អូខេចាត់ទុកថាឯងគោរពវិន័យចុះឥឡូវឯងប្រញាប់មកពិនិត្យមើលបន្តិចបានទេបើម៉ាស៊ីនលេខ3មិនដំណើរការទេចង្វាក់ផលិតកម្មថ្ងៃនេះនឹងត្រូវកងអស់ហើយខាងផ្នែកលក់ខលមកឡើងផ្ទុះទូរស័ព្ទខ្ញុំហើយ ខ្សែពានដែលសឹកនោះតើបានទិញថ្មីមកហើយឬនៅ ស្អីគេខ្សែពានស្អីមិនក៏ខ្ញុំមិនដឹង កាលពីម្សិលមិញខ្ញុំបានរាយការណ៍ឲ្យថាខ្សែពានចិត្តដាច់ហើយត្រូវតែដូរថ្មីគឺអ្នកស្រីខ្លួនឯងតែដែលមិនព្រមអនុម័តអ្នកស្រីថាលើកកញ្ចប់ថវិកាឲ្យពួកយើងចាំដល់ខែក្រោយមិនដែលមិនទាន់បានពីផ្នែកខំពេចបាត់ហើយអ្នកស្រីនិយាយការលើកមុនពេលទិញខ្សែពានអ្នកស្រីនិយាយតមកថាលើកកញ្ចប់ថវិកាឲ្យពួកយើងចាំដល់ខែក្រោយពួកយើងគ្រប់គ្នា បិទមាត់នរណាឲ្យឯងចេះដឹងរឿងទេប្រញាប់បិទមាត់ទៅ គ្រឿងម៉ាស៊ីនវាស្មោះត្រង់ណាស់បើមិនដែលចិត្តចំណាយលុយទិញគ្រឿងបន្លាស់តែប៉ុន្មានដុល្លារទេក៏ត្រៀមខាត់បង់រាប់ម៉ឺនដុល្លារដោយសារការផ្អាកការងារទៅបើការនោះអ្នកស្រីព្រមអនុម័តទិញគ្រឿងបន្លាស់រឿងវាមិនខ្លាចជាបែបនេះទេ ចុះឯងរកវិធីជួសជុលឲ្យវាដើរសិនទៅអតិថិជនចិត្តមកពិនិត្យទំនិញហើយបើម៉ាស៊ីននៅតែកង់បែបនេះពួកយើងត្រូវសងការខូចខាតច្រើនណាស់តើឯងទទួលខុសត្រូវឬទេ សុំទោសផងការងារថ្ងៃនេះខ្ញុំធ្វើមិនកាត់ទេ ឯងនិយាយថាអីបើខ្លាំងសាក់និយាយម្ដងទៀតមើល គ្មានអង្គធ្វើមិនដើម្បីកាត់គ្មានគ្រឿងបន្លាស់ថ្មីឲ្យខ្ញុំយកជីវិតទៅជួសជុលឲ្យឬក្នុងរោងចក្រសុទ្ធតែរបស់ចាស់ចិត្តខូចអស់ហើយអ្នកស្រីកំណាញ់មិនព្រមដូរថ្មីបែរជារកវិធីជិះជាន់កម្មករឲ្យធ្វើការមិនឈប់ដើម្បីដោះស្រាយបញ្ហាតែជីវិតនិងពេលវេលារបស់កម្មករថ្នាក់ទាបគ្មានតម្លៃតតែសោះមែនទេ អ្នកស្រីនិយាយការលើនេះលីវជុននិយាយទៅហើយពួកយើងមិនបានទិញគ្រឿងបន្លាស់ទុកគ្មានសម្ភារៈសម្បត្តិតែក៏ធ្វើអ្វីមិនកើតដែរឥឡូវមានតែលោកលោកពិសេសទេបើមិនអញ្ចឹងទេនឹងមានរឿងធំមិនខាន ចុះឯងប្រាប់ខ្ញុំមើលថាត្រូវធ្វើម៉េចអតិថិជនចិត្តមកដល់ហើយបើម៉ាស៊ីននៅតែកង់ពួកយើងនឹងចាំមិនខានត្រូវសងគេគេខ្លួនហើយ មកហើយបងលីវលើកនេះបងលេងខ្លាំងមែនទែនហើយមិនខ្លាចអ្នកស្រីនិយាយការបណ្ដឹងចេញទេអី លៀងជុនឯងហ៊ានតាំងជាមួយថ្នាក់លើជាសាធារណៈបែបនេះតើឯងលែងចង់ធ្វើការនៅទីនេះហើយមែនទេ នេះគេហៅថាគោរពវិន័យរោងចក្រយ៉ាងតឹងរ៉ឹងបោះមេដៃធ្វើការវិន័យគឺអ្នកស្រីជាអ្នកកំណត់ដោយផ្ទាល់ខ្ញុំធ្វើតាមគ្រប់យ៉ាងតើខ្ញុំខុសត្រង់ណាបើនិយាយឲ្យអាក្រក់ទៅយ៉ាងច្រើនខ្ញុំឈប់ពីថ្ងៃនេះទៅមិនបាច់បំរើទៀតទេព្រោះខ្ញុំមិនខ្វះការងារធ្វើឡើយគ្រឿងបន្លាស់មកដល់ថ្ងៃណាម៉ាស៊ីនមិនដល់ថ្ងៃនោះគុំថាខ្ញុំធ្វើគូហេតុពេកឲ្យតែសម្ភារៈមកដល់ក្នុងរយៈពេល10នាទីខ្ញុំជឿថាវានឹងដំណើរការវិទ្យាមិនឲ្យលើសូម្បីតែ1វិនាទី ផ្នែកទិញទំនិញតើគ្រឿងបន្លាស់មកដល់ពេលណាប្រញាប់ប្រាប់មក អ្នកស្រីនិយាយខ្ញុំបានផ្ញើតាម SMS ហើយយ៉ាងឆាប់ទៅចំណាយពេល2ថ្ងៃខ្ញុំបានតាមគេហើយបើកាលពីយប់មិញមិនបង្ខំបងលីវឲ្យចេញទៅទេរឿងវាមិនខ្លាចជាធំបែបនេះឡើយពីមុនគាត់មកតាំងពីព្រលឹមដើម្បីពិនិត្យបញ្ហាម៉ាស៊ីនចាស់នេះមិនដែលគេម្ដងឡើយគឺមកពីអ្នកស្រីនិយាយនឹងឯងគ្រាន់តែបងលីវមកយឺត2នាទីក៏កាត់លុយគាត់អស់50000ដែលជាកម្លាំងញើសឈាមធ្វើបែបនេះពិតជាអយុត្តិធម៌ណាស់ទោះជាអ្នកណាក៏ហួសចិត្តដែរ ឈប់និយាយរឿងមិនបានការទៅ អ្នកស្រីនិយាយការវិន័យរោងចក្រចែងថាហាមជេរគ្នាក្នុងម៉ោងធ្វើការខ្ញុំត្រូវទៅធ្វើការហើយបើគ្រឿងបន្លាស់មកដល់កុំភ្លេចប្រាប់ខ្ញុំផងបងលីវបងពិតជាចង់ឈប់មែនទែនហើយមែនទេបានជាហ៊ានតាំងជាមួយអ្នកស្រីនិយាយការបែបនេះនៅទីនេះធ្វើជាបែបសង្គ្រោះប្រាក់រង្វាន់ចុងឆ្នាំត្រូវគេកាត់អស់រស់នៅឲ្យគេជិះជាន់ចាប់ឆ្នាំនេះខ្ញុំត្រូវតែជប់ហើយមិននៅបំណាទៀតទេចុះបងរកកន្លែងថ្មីបានហើយឬនៅមានកន្លែងណាដែលសមរម្យទេចាំមើលសិនទៅដល់ពេលចាំគិតទៀតឥឡូវមិនទាន់សម្រេចចិត្តទេតែខាត់មិនត្រូវឲ្យគេដឹងពីរឿងដែលថៃកាជើបដល់ប្រាក់ខែគួរឲ្យខ្ញុំឡើយបើមិនអញ្ចឹងទេរោងចក្រនេះមុខជារួចច្របល់មិនខានបងលីវគ្រឿងបន្លាស់មកដល់ហើយខ្សែពីម៉ាស៊ីនលេខ3មកដល់ហើយម៉ាស៊ីនលេខ3មានសង្ឃឹមហើយដល់ម៉ោងចេញទៅផ្ទះហើយចាំព្រឹកស្អែកបោះមេដៃចូលធ្វើការសិនចាំនិយាយរឿងជួសជុលម៉ាស៊ីនបងលីវមិនបានទេអ្នកស្រីនិយាយការបញ្ជាដាច់ខាតថាយប់នេះត្រូវតែជួសជុលម៉ាស៊ីនលេខ3ឲ្យហើយបើមិនអញ្ចឹងទេពួកយើងទាំងអស់គ្នានឹងត្រូវពិន័យពេលធ្វើការគឺធ្វើការដើម្បីលុយដល់ម៉ោងចេញគឺចប់ឲ្យខ្ញុំថែមម៉ោងដល់មិនគិតលុយគុំសង្ឃឹមអត់សោះខ្ញុំត្រូវប្រញាប់ទៅរក delivery រកលុយបន្ថែមទៀតបើមិនអញ្ចឹងទេបានគេឆ្លងឆ្នាំលុយមែនបងលីវបងពិតជាបរិសុទ្ធខ្លាំងមិនខ្លាចស្លាប់មែនទីបំផុតបានជួយបញ្ចេញកំហឹងជំនួសពួកយើងហើយ គ្រឿងបន្លាស់នៅណាប្រញាប់យកមកដំឡើងទៅចុះលៀងជុនទៅមកណែណាហើយប្រាប់គេឲ្យប្រញាប់មកជួសជុលម៉ាស៊ីនភ្លាម អ្នកស្រីនិយាយការគ្រឿងបន្លាស់មកដល់ហើយតែបងលីវគាត់ចេញទៅផ្ទះបាត់ហើយគាត់មិនឈ្នះសោះ ស្អីគេទៅបាត់ហើយប្រញាប់ខលហើយគេឲ្យត្រឡប់មកវិញភ្លាមឥឡូវនេះប្រុសខ្ញុំព្យាយាមហើយតែគាត់មិនលើកទូរស័ព្ទទេគាត់ជិះម៉ូតូឌុបលឿនណាស់ថាប្រញាប់ទៅរត់ delivery រកលុយឆ្លងឆ្នាំគាត់មិនទាន់សោះចូលហួសហេតុពេកហើយការរោងចក្រនេះអ្នកណាជាអ្នកបញ្ជាគេគ្រាន់តែជាប្រធានក្រុមជួសជុលទៅតែម្នាក់ហ៊ានមិនស្ដាប់បញ្ហាខ្ញុំផងអីអ្នកស្រីនិយាយការគុំខាងអីខាងផ្នែកលក់បញ្ជាដាច់ខាតថាស្អែកម៉ោង10ព្រឹកអតិថិជននឹងមកដល់ហើយបើម៉ាស៊ីនលេខ3នៅតែមិនទាន់ហើយនោះការបញ្ជាទិញនឹងត្រូវលោកចំមិនខានហើយប្រាក់ពិន័យដល់ច្រើនសន្ធឹកសន្ធាប់នោះសូម្បីតែលោករោងចក្រក៏សមរម្យដែរ លីវជុនចុះស្អែកពេលលីវជុនមកតើគេនឹងព្រមជួសជុលទេតើគេនឹងធ្វើពុតជាយឺតយ៉ាវដើម្បីធ្វើបាបយើងទេ ប្រហែលជាជួសជុលហើយមើលទៅលីវជុនម្នាក់នេះទោះបីឥឡូវចរិតរឹងបន្តិចមែនតែគេធ្វើការដឹងខុសដឹងត្រូវណាស់ឲ្យតែមានគ្រឿងបន្លាស់គេមុខជាជួសជុលហើយ បើស្អែកគេហ៊ានតែធ្វើយីក៏យាកខ្ញុំនឹងមិនបានទេដាច់ខាតមិនត្រូវធ្វើឲ្យលោកម្ចាស់ម្នាក់នេះខឹងទៀតឡើយឥឡូវមានតែអង្វរគេទេបើមិនអញ្ចឹងទេពួកយើងនឹងចាប់ទាំងអស់គ្នា អ្នកស្រីនិយាយការបើបន្ទោសគឺបន្ទោសអ្នកស្រីដែលការនោះគ្រាន់តែយឺត2នាទីក៏កាត់លុយគេអស់50000អ្នកស្រីធ្វើហួសហេតុពេកហើយលីវជុនធ្វើការនៅទីនេះ5ឆ្នាំហើយគេខំប្រឹងធ្វើការនឹងថែមម៉ោងដោយមិនគិតលុយមិនដែលរកឡើយបើជាអ្នកផ្សេងវិញក៏អន់ចិត្តដែរឥឡូវគេអស់ចិត្តហើយធម្មតាគេមិនព្រមលះបង់ដោយឥតប្រយោជន៍ដូចមុនទៀតទេ
សម្ដីនេះដូចជាកំបិតចាក់ចំកណ្ដាលបេះដូងអញ្ចឹងតែវាមិនមែនជាកំហុសខ្ញុំទាំងស្រុងទេគឺគេខ្លួនឯងជាអ្នកបំពេញវិន័យមុនគឺគេយឺតមុនតា នៅខាងថៅកែជើសុទ្ធតែជាគ្រឿងម៉ាស៊ីនថ្មីថែទាំបានយ៉ាងល្អបើមានបញ្ហាបន្តិចបន្តួចខ្ញុំជួសជុលភ្លាមគឺរួចរាល់បាត់ទៅហើយចេញពីធ្វើការទៀងម៉ោងហើយថែមទាំងអាចរកលុយក្រៅបានទៀតជីវិតពិតជាមានក្តីសុខណាស់ឥឡូវយប់ជ្រៅម៉ោង11ជាងហើយតើនរណាមកឈរនៅមុខផ្ទះទាំងភ័យស្លន់ស្លោបែបនេះបងប្រុសសម្លាញ់ទីបំផុតបងព្រមបង្ហាញមុខហើយប្រញាប់ទៅរោងចក្រជួយសង្គ្រោះផងអតិថិជនមកដល់ទាំងយប់ហើយខាងផ្នែកលក់ថាស្អែកព្រលឹមត្រូវតែឃើញផលិតផលសម្រេចបើមិនអញ្ចឹងទេពួកយើងនឹងចប់មិនខានម៉ោងធ្វើការថ្ងៃនេះអស់តាំងពីយូរហើយចាំស្អែកសង្កេតបើឲ្យខ្ញុំធ្វើការទេកុំសង្ឃឹមអត់សោះទើបតែហត់នឿយនឹងការរត់ delivery ពេញមួយយប់រកបានលុយជាង100យន្តដែរមិនចាំបាច់ទៅហត់ដាច់យប់ជាមួយអ្នកឯងឡើយ លីវជុនបើយប់នេះឯងធ្វើឲ្យម៉ាស៊ីនដល់វិញបានខ្ញុំនឹងដកលុយផ្ទាល់ខ្លួនឲ្យឯង200យន្តបន្ថែមយ៉ាងម៉េចដែរ មនុស្សកំណាញ់ម្នាក់នេះហ៊ានមកតាមដល់មុខផ្ទះផងអីចាំព្រឹកស្អែកទៅខ្ញុំមួយដេកបើភ្នែកមិនរួចទេបើស្អែកខ្ញុំមកយឺតទៀតខ្ញុំគ្មានប្រាក់រង្វាន់លើកទី2ឲ្យអ្នកស្រីកាត់ទៀតទេ 500យន្តក្រៅពីនេះស្អែកខ្ញុំនឹងឲ្យឯងសម្រាប់មួយថ្ងៃដោយមានប្រាក់ខែទៀតព្រមទេ សម្រាប់មានប្រាក់ខែហើយអាចទៅទទួលការងារក្រៅបានមួយថ្ងៃទៀតគឺទៅមិនខាតទេ ពិតប្រាកដណាស់ខ្ញុំនិយាយម៉ាត់ណាគឺម៉ាត់នឹងមិនលេបសម្ដីឡើយប្រុសមនុស្សជីជន់ម្នាក់នេះមិនក៏ស្រាប់តែបដូរចរិតអញ្ចឹងតាមពិតគឺមកពីពួកគេធ្វើអ្វីមិនចេញតច្រកហើយទៅបង្ខំចិត្តមកអង្វរខ្ញុំសោះ តែខ្ញុំដើរពេញមួយថ្ងៃហើយឈឺខ្លួនប្រាណអស់ហើយដេកក្នុងភួយទៅមានក្តីសុខទោះអ្នកស្រីប្រញាប់យ៉ាងណាក៏ខ្ញុំមិនជឿសម្ដីអត់ប្រយោជន៍ទាំងនេះដែរខ្ញុំជួបច្រើនហើយបើមិនឃើញប្រយោជន៍មិនធ្វើឡើយទេចំពោះមនុស្សដូចជានីកាលីនេះត្រូវតែចាប់ចំណុចខ្សោយរបស់គាត់ឲ្យជាប់ពេលកំពុងដាក់លើយប់ស្អប់បំផុតគឺត្រូវគេហៅឲ្យត្រឡប់ក្រោយជាពិសេសគឺនីកាចិត្តមកម្នាក់នេះ លុយសុទ្ធ500យន្តថែមទាំងសម្រាប់ពីថ្ងៃពេញព្រមទេលីវជុនឯងកុំតន់ទៅអី មនុស្សកញ្ជ្រោងម្នាក់នេះប្រហែលជាតច្រកខ្លាំងហើយទើបភ័យដល់ថ្នាក់នេះចរិតដែលធ្លាប់តែឆ្មើងឆ្មៃពីមុនឥឡូវរលាអស់គ្មានសល់500យន្តសម្រាប់ពីថ្ងៃសរសេរជាលីលាអក្សរហើយចុះហត្ថលេខាឥឡូវនេះទេ ប្រុសបើឯងចង់ឲ្យខ្ញុំសរសេរខ្ញុំនឹងសរសេរឥឡូវនេះតែម្ដង កាលពីមុនហ៊ានកាត់លុយរង្វាន់ខ្ញុំ50000យ៉ាងអនុចុះឥឡូវនេះក៏មកបន្ទាបខ្លួនអង្វរខ្ញុំអញ្ចឹងអូយយប់នេះអស់កម្លាំងខ្លាំងណាស់ជើងទាំងពីរធ្ងន់ដូចថ្មដើមមិនរួចទេអ្នកស្រីមើលចុះសូម្បីតែឈរក៏មិនចាំចុះផងតាមមានកម្លាំងឯណាទៅជួសជុលម៉ាស៊ីនទៅ លីវជុនខ្ញុំសូមអង្វរែងហើយអតិថិជនមកដល់សន្តាគារទាំងយប់ហើយគេចាំមើលការផលិតនៅម៉ោង 10 ព្រឹកស្អែកឥឡូវម៉ាស៊ីនលេខ3ចាំដូចខ្មោចអញ្ចឹងតើឲ្យខ្ញុំយកអ្វីទៅដោះស្រាយជាមួយគេ អ្នកស្រីនិយាយបែបនេះធ្វើឲ្យខ្ញុំមានសម្ពាធខ្លាំងណាស់ ចុះឥឡូវឯងអាចមេត្តាទៅជួយមើលម៉ាស៊ីនបន្តិចបានទេ បានហើយជប់រអ៊ូទៅចាំខ្ញុំទៅមើលបន្តិចថាម៉ាស៊ីនចម្នៃនោះវាខូចត្រង់ណាតាមពិតលីវជុនមិនមែនជាមនុស្សចិត្តដាច់មិនជួយអ្នកដទៃនោះទេគ្រាន់តែចំពោះនីយិកាលីវដែលមើលងាយមនុស្សបែបនេះត្រូវតែធ្វើឲ្យគាត់រៀនចាស់បន្តិចទើបគាត់ស្គាល់ពីតម្លៃនៃជំនាញបច្ចេកទេសបងលីវអាម៉ាស៊ីនចម្នៃនេះពួកខ្ញុំខំរែវរកជាង2ម៉ោងហើយតែធ្វើអ្វីវាមិនចេញសោះបញ្ចេះយ៉ាងណាក៏មិនចេះដែរភ័យចង់មកហើយ ទូរស័ព្ទនីយិកាខលមកបញ្ឈប់សុទ្ធតែខាងផ្នែកលក់សួររឿងម៉ាស៊ីនរាប់រយដងហើយ រឿងតូចតាចសោះកាលពីមុនឲ្យតែមានបញ្ហាពិបាកបែបនេះគឺមានតែខ្ញុំទេដែលចេញមុខដោះស្រាយបានពួកអ្នកឯងបើគ្មានខ្ញុំទេច្បាស់ជាធ្វើអ្វីមិនកើតឡើយចំណុចខូចគឺច្បាស់ក្រឡែតតែម្ដងខ្សែពៀនត្រូវសឹកដាច់អស់ហើយអាក់កណ្ដាលក៏វិចអស់ដែរបើនៅតែបង្ខំបញ្ឆេះទៀតមុខជារលាយរោងចក្រមិនខាននិយាយតាមត្រង់បើមុខយឺតតែ1ម៉ោងទៀតអាក់មេរបស់វាច្បាស់ជាខូចខ្ទេចខ្ទីអស់ហើយអាណាម្នាក់ជាអ្នកធ្វើនឹងចាប់ខ្ចៅមិនណែនផងធ្វើការស្អីហ្នឹងបងលីវគឺអ្នកស្រីនីយិកាថាប្រញាប់យកផលិតផលក៏ឲ្យពួកខ្ញុំធ្វើឲ្យតែរួចពីដៃទៅមិនបាច់ខ្វល់ច្រើនទេ ប្រញាប់បិទមាត់ស្អុយរបស់ឯងទៅបើមិននិយាយឯងមកមែនទេនរណាឲ្យឯងតែដឹងរឿងគេ សលេខ8លេខ12ទូនៅវិសសំប៉ែតនឹងតារាងប្រញាប់យកមកឲ្យលឿនកុំនៅយឺតយ៉ាវអីស្អីគេរួចរាល់ហើយកុំនិយាយលេងអីមិនក៏លឿនម្លេះ ទៅចុចប៊ូតុងបញ្ឆេះសាកមើលទៅដឹងហើយកុំនិយាយច្រើនបងលីវពិតជាអស្ចារ្យមែនខ្លាំងមែនទែនបងលីវបងពិតជាទេវតានៃរោងចក្រយើងហើយល្បឿនដៃដ៏លឿននិងភាពច្បាស់លាស់បែបនេះក្នុងវិស័យនេះខ្ញុំមិនដែលឃើញអ្នកណាធ្វើបានដូចបងទេបងលីវបងពិតជាខ្លាំងមែន លីវជុនលោកម្ចាស់មកឲ្យទៅថ្ងៃមុខបានអ្នកហ៊ានកាត់លុយឯងសូម្បីតែ1សេនខ្ញុំនឹងមិនឲ្យឡើយចាប់ពីពេលនេះទៅក្នុងរោងចក្រនេះឯងជាអ្នកសម្រេចឯងថាអីគឺអញ្ចឹងហើយជប់និយាយរឿងមិនបានការទៅស្អែកព្រឹកកុំភ្លេចយកលិខិតសម្រាប់ពីថ្ងៃនឹងលុយ500យន្តមកដាក់លើតុខ្ញុំផងបើខ្វះសំបីតែ1សេនឬ1វិនាទីខ្ញុំមិនព្រមឡើយឲ្យឥឡូវនេះតែម្ដងខ្ញុំនឹងវេលលុយឲ្យឯងឥឡូវនេះលីវជុនយប់នេះឯងជួសជុលម៉ាស៊ីននេះបានស្អាតល្អហើយមែនទេបើថ្ងៃក្រោយមានបញ្ហាទៀតខ្ញុំរកឯងទៀតបានទេបាទរួចរាល់អស់ហើយគ្មានបញ្ហាទេហើយរឿងថ្ងៃឈប់សម្រាប់សង្វិញកុំភ្លេចណា ជប់ទៅឲ្យជប់ពីថ្ងៃតែម្ដង
ចង់ជប់ដល់ពេលណាក៏ជប់ទៅខ្ញុំមិនបង្ខំអ្នកទេ បានហើយងួយដេកដល់ថ្នាក់វិលមុខអស់ហើយអ្នករាល់គ្នាសម្លឹងមើលពីក្រោយខ្នងគាត់ដោយកែវភ្នែកគោរពកោតសរសើរដូចជាព្រះរស់អញ្ចឹងប្អូនប្រុសដៃប្អូនឯងនេះពិតជាដៃមាសមែនអស្ចារ្យណាស់ដោះស្រាយបានលឿនបែបនេះទុកចិត្តជាងដែលខ្ញុំជួលមកឆ្ងាយណាស់ថៅកែមាត់ផ្អែមដូចដាក់ទឹកឃ្មុំអញ្ចឹងបើលើកសរសើរបន្តិចទៀតខ្ញុំចង់ចុះកិច្ចសន្យាលក់ខ្លួនឲ្យកន្លះឆ្នាំតែម្ដងក្រោយជប់សម្រាប់លីវជូនត្រឡប់មកធ្វើការវិញដោយនៅតែរក្សារូបមន្តចាស់គឺចេញពីធ្វើការតាមម៉ោងកំណត់មិនធ្វើការបន្ថែមដោយមិនបានលុយឡើយពេលទៅតែស្គីនមេដៃរួចគាត់ក៏លេចមើលទៅឃើញមកផ្លែកពី3នាក់ក្នុងរោងជីងឈរយ៉ាងរំរួនមើលទៅហាក់ដូចជាអ្នកដែលដឹងជាងប្រធានរោងជីងទៅទៀតបងលីវពួកនោះគឺជាអ្នកជំនាញដែលនាយករោងចក្រទើបតែចំណាយលុយយ៉ាងច្រើនជួលមកឬថាប្រាក់ខែមួយខែ$12,000ណោះនាយករោងចក្រឲ្យតម្លៃពួកគេណាស់ថែមទាំងរៀបចំឧបករណ៍ថ្មីឲ្យពួកគេទៀតផងអញ្ចឹងមែនការផ្ដល់ជូននេះពិតជាគូមែនខ្ញុំខំធ្វើការស្ទើរមក5ឆ្នាំមួយឆ្នាំត្រូវការប្រាក់រង្វាន់50000នាយកលីវបែរជាយកលុយនោះទៅជូនអ្នកថ្មីប្រាក់ខែខ្ពស់ទៅវិញពិតលេខបានល្អណាស់បើមានអ្នកថ្មីមកហើយអញ្ចឹងខ្ញុំធ្វើការតាមតែបានកាន់តែមានទំនុកចិត្តពួកគេកាន់តែពូកែខ្ញុំកាន់តែអាចគេធ្វើការបានដោយចំហម្យ៉ាងទៀតរកយកទៅកន្លែងថៅកែជើអាចរកចំណូលបាន2000លើពួកអ្នកជំនាញជាន់ខ្ពស់អស់ទាំងនេះតែម្ដងនាយកខ្ញុំចង់សួររឿងមួយនិយាយមករឿងប្រាក់រង្វាន់50000លើកមុនតើអាចយកយល់បានទេខ្ញុំមិនរំពឹងថានឹងបានមកវិញទាំងអស់ទេគ្រាន់តែមកយឺត2នាទីមិនគួរណាចិត្តដាច់កាត់អស់បែបនេះសោះលីវជុនរោងចក្រមានច្បាប់ទម្លាប់របស់រោងចក្រមកយឺតគឺល្មើសច្បាប់មានសរសេរច្បាស់លាស់នៅលើក្រដាសបើការនោះខ្ញុំយកយល់ឲ្យអ្នកថ្ងៃក្រោយកម្មករពេញរោងចក្រនឹងមកយឺតរាល់ថ្ងៃតើឲ្យខ្ញុំដឹកនាំពួកគេយ៉ាងម៉េចអ្នកក៏ត្រូវយល់ពីការលំបាករបស់ខ្ញុំដែរទោះបីជាកាត់តិចជាងនេះបន្តិចក៏បានដែរមិនចាំបាច់កាត់ដល់ទៅ50000ទេនេះជាលុយញើសឈាមដែលខ្ញុំគម្រប់ពេញមួយឆ្នាំណាសំណើរបស់អ្នកនេះគឺគ្មានហេតុផលតតែសោះខ្ញុំមិនអាចយល់ព្រមដាច់ខាតច្បាប់គឺជាច្បាប់មិនអាចបំផ្លាញដោយសារតែមនុស្សម្នាក់បានទេអូខេខ្ញុំយល់ហើយបើធ្វើដាក់គ្នាដាច់អហង្ការបែបនេះមិនគិតពីមនោសញ្ចេតនាបន្តិចសោះអញ្ចឹងកុំបន្ទោសខ្ញុំដែលធ្វើការតាមតែបានរហូតដល់ចប់ថ្ងៃក្រោយធ្វើការតាមតែច្បាប់កំណត់ការថែមម៉ោងឬការលះបង់ដោយមិនបានលុយកុំសង្ឃឹមឲ្យសោះពេលវេលាបានកន្លងផុតទៅជាង1ខែអ្នកជំនាញ3នាក់ដែលនាយកជួលមកក្នុងតម្លៃខ្ពស់មានសញ្ញាបត្រកោដូចភ្នំប៉ុន្តែបែរជាឆ្មើងឆ្មៃខ្លាំងណាស់មិនហ៊ានប៉ះប្រេងប្រឡាក់ហើយក៏មិនហ៊ានអន់ខ្លួនធ្វើការដែរគ្រឿងចាស់ៗក្នុងរោងជាងដែលដំណើរការខ្លាំងរាល់ថ្ងៃមានតែពួកយើងកម្មករចាស់ទេដែលស្គាល់ពីបញ្ហារបស់វាច្បាស់ប៉ុន្តែពួកអ្នកចេះដឹងអស់ទាំងនេះចេះតែទ្រឹស្ដីក្នុងសិភៅពេលជួបបញ្ហាគ្រឿងចាស់ពិតប្រាកដក៏តតម្រេចភ្លាមការងារធ្ងន់នឹងប្រឡាក់ប្រឡូកចុងក្រោយនៅតែធ្លាក់មកលើពួកយើងដែលជាបុគ្គលិកចាស់ដែលខ្ញុំយកប្រាក់ខែធ្វើការតាមទូនីតិក៏គ្មានអ្វីត្រូវនិយាយដែរតាំងពីពួកអ្នកជំនាញប្រាក់ខែ12000ចូលមកនាយកលីក៏ចាប់ផ្ដើមយកសតិចង់ខ្លាចជាអ្នកមានភ្លាមដោយគិតថាបានជួបអ្នកសង្គ្រោះហើយមិនបាច់ខ្វល់ពីជាងជួសជុលចាស់ដូចខ្ញុំទៀតគាត់ដើរក្នុងរោងជាងដោយរកពីខ្ពស់រំពឹងថាអាចលើអ្នកមានសញ្ញាបត្រខ្ពស់នឹងអាចធ្វើឲ្យផលិតកម្មការឡើងទ្វេដងខ្ញុំមិនធ្វើការលើសូម្បីតែ1វិនាទីចេញពីធ្វើការតាមម៉ោងកំណត់ជានិច្ចដោយសារបច្ចេកទេសដ៏ចំណានខ្ញុំអាចដោះស្រាយការជួសជុលបានយ៉ាងងាយរហូតដល់ថ្ងៃនោះពេលដែលគ្រប់គ្នាពិតជាមិនអាចដោះស្រាយបានហើយព្យាយាមដាក់បន្ទុកលើខ្ញុំការរស់នៅបែបមិនខ្វល់ខ្វាយតែបានលុយពីផ្លូវពិតជាមានក្តីសុខណាស់ដើម្បីខ្ញុំធ្វើការតាមតែបានដើម្បីរកយកសន្តិភាពប៉ុន្តែនៅក្នុងទីស្មុគស្មាញនេះវិបត្តិមួយដែលបង្ហាញរោងជាងកំពុងតែឡើងនាយកលីវការដំណើរការអាម៉ាស់នៅពេលក្រោយនេះតែប៉ុណ្ណោះគ្រឿងចាស់ស្អីគេហ្នឹងការរចនាមកគឺពិបាកខ្លាំងណាស់ខ្យល់នៅកន្លែងរង្វិលជាប់ទាំងជួសជុលមិនកាត់សោះកាលពីម្សិលមិញខ្ញុំខំធ្វើពេញមួយរសៀលកាន់តែជួសជុលកាន់តែញញៃខាត់កម្លាំងទេមិនមែនមកពីការរចនាគ្រឿងចាស់ទេគឺមកពីពួកគេមិនដែលជួបហើយគ្មានបទពិសោធន៍ជាក់ស្ដែងពួកអ្នកជំនាញប្រាក់ខែខ្ពស់ទាំងនេះពួកគេតែខាងវិជាមិនព្រមការងារប្រឡាក់ឡើយសូម្បីតែអំពីនៅគ្រឿងចាស់ក៏ធ្វើមិនបានផងទោះបីជាចេះស្ដីក្នុងសៀវភៅយ៉ាងណាក៏ដោយក៏មិនអាចយកពីគ្រឿងចាស់ទាំងនេះដែរបងលីវពួក3នាក់នោះខំធ្វើដល់ម៉ោង11យប់មិញម៉ាស៊ីនលេខ5នៅតែមិនដើរសោះប្រធានរោងជាងបារម្ភដល់ថ្នាក់ចង់ជ្រុះសក់អស់ហើយតែនៅតែគ្មានវិធីដោះស្រាយប្រាក់ខែ12000សូម្បីតែបញ្ហាតិចតួចរបស់ម៉ាស៊ីនលេខ5ក៏ជួសជុលមិនកើតដែរប្រាក់ខែនេះពិតជាងាយរកមែនមិនមែនជាបច្ចេកទេសពិតប្រាកដទេប្រាក់ខែ12000ចំណេះដឹងមានតែ2000ទេក្រៅពីនោះគឺសម្រាប់តែសម្ញែងរកពីប៉ុណ្ណោះសម្ដីរបស់ឡាវយ៉ាងពិតជាត្រូវមែនបញ្ហារបស់ម៉ាស៊ីនលេខ5ខ្ញុំភ្លេចក៏ដឹងថាខូចអីដែរគឺមកពីកន្លែងរង្វិលជាប់ទាំងដោយសារមិនបានរកពេលរំអិលយូរពេកប៉ុន្តែខ្ញុំបានយល់ច្បាស់ពីសង្គមការងារនេះហើយធ្លាប់ខាតបង់ដោយសារការលះបង់ដោយមិនបានលុយឥឡូវនេះខ្ញុំចង់តែមើលការងារក្នុងចំណែករបស់ខ្ញុំប៉ុណ្ណោះរឿងក្រៅពីនោះខ្ញុំមិនខ្វល់ឡើយឥឡូវនេះគោលការណ៍ការងាររបស់ខ្ញុំគឺសាមញ្ញណាស់ធ្វើតែការងារក្នុងទូនីតិមិនថែមម៉ោងដោយមិនបានលុយមិនទទួលការងារបន្ថែមមិនធ្វើជាមនុស្សស្លូតត្រង់ឲ្យគេជិះជាន់ឡើយអ្នកណាចង់ប្រជែងក៏ប្រជែងទៅម៉ោង10ព្រឹកភាពស្ងប់ស្ងាត់ត្រូវបានបំផ្លាញទាំងស្រុងនាយកមិនស្រួលទេម៉ាស៊ីនលេខ5ចេញផ្សេងហើយគាំងទាំងស្រុងតែម្ដងមានរឿងអីហ្នឹងកាលពីម្សិលមិញពួកអ្នកឯងធានាជាមួយខ្ញុំថាគ្រឿងចាក់បានជួសជុលរួចរាល់ហើយតែឥឡូវនេះវាមានរឿងអីនាយកពួកយើងធ្វើតាមនីតិវិធីត្រឹមត្រូវទាំងអស់ក្នុងការពិនិត្យនិងដំឡើងប៉ារ៉ាម៉ែត្រគ្រឿងចាក់វាស្រាប់តែខូចដោយខ្លួនឯងពួកយើងក៏មិនដឹងថាបញ្ហានៅត្រង់ណាដែរម៉ាស៊ីនលេខ5ឈប់1វិនាទីរោងជាងខាតបង់ភ្លាមសុទ្ធតែជាការបញ្ជាទិញចំណេញខ្ពស់ដែលជាប់គាំងនៅទីនេះពួកអ្នកឯងម្នាក់យកប្រាក់ខែខ្ពស់តើមានខួរក្បាលគិតខ្លះទេចប់ហើយបើគ្មានលីវជុននៅទីនេះទេពួកនេះមិនអាចទប់ទល់បានឡើយមិនអាចជួសជុលគ្រឿងចាក់ចាស់ទាំងនេះបានទេលីវជុនអ្នកមកទីនេះភ្លាមមកដោះស្រាយបញ្ហាម៉ាស៊ីនលេខ5
នាយកឥឡូវនេះខ្ញុំកំពុងធ្វើការងារក្នុងតួនាទីរបស់ខ្ញុំម៉ាស៊ីនលេខ5មិនស្ថិតក្នុងទំនួលខុសត្រូវរបស់ខ្ញុំទេវាមិនមែនជាការងាររបស់ខ្ញុំឡើយនាយកកុំបារម្ភអីពួកយើងសាកល្បងម្ដងទៀតប្រកាសជាអាចជួសជុលបានលឿនឡើងប្រញាប់រកវិធីជួសជុលឲ្យបានខាងផ្នែកលក់សុទ្ធតែជាការបញ្ជាទិញសំខាន់ត្រូវពឹងលើម៉ាស៊ីនលេខ5ដើម្បីចេញទំនិញបង្អង់យូរមិនបានទេចប់សពគ្រប់ហើយលើកនេះអ្នកណាមកក៏ជួយមិនបានដែរបងជូនពួកយើងពិតជាធ្វើមិនកើតមែនគ្មានវិធីពិតមែនហើយសូមបងជួយពួកយើងផងលាវជុនខ្ញុំសូមអង្វរអ្នកហើយអ្នកជួយពិនិត្យមើលបញ្ហាម៉ាស៊ីនលេខ5បន្តិចទៅនៅរោងចក្រខ្ញុំមិនដែលទុកចិត្តគ្រឿងចក្រទាំងនេះឡើយម្ខាងគឺខ្ញុំខំធ្វើការស្ទើរងាប់តែបែរជាត្រូវគេជិះជាន់និងធ្វើបាបពីសំណាក់នាយកម្ខាងទៀតគឺគេទុកខ្ញុំដូចជាព្រះរស់អញ្ចឹងការផ្ដល់ជូនដែលខុសគ្នាដាច់ស្រឡះបែបនេះធ្វើឲ្យខ្ញុំយល់ច្បាស់ពីទិភាពក្នុងកន្លែងធ្វើការនាយកហេតុអ្វីក៏មកសួរខ្ញុំក្នុងរោងចក្រមិនមែនបានជួលអ្នកជំនាញជាន់ខ្ពស់ប្រាក់ខែ 12000 មកហើយទេអីបញ្ហាតិចតួចបែបនេះគួរតែឲ្យពួកគេជាអ្នកដោះស្រាយទៅត្រូវពួកយើងជាកម្មករធម្មតាមិនហ៊ានដណ្ដើមការងារអ្នកជំនាញឡើយលាវជុនខ្ញុំដឹងខ្លួនខុសហើយក្នុងរោងជាងទាំងមូលមានតែអ្នកម្នាក់គត់ដែលយល់ច្បាស់ពីម៉ាស៊ីនលេខ5មានតែអ្នកទេដែលជួសជុលបានខ្ញុំសូមអង្វរអ្នកហើយនាយកកាលពីមុនអ្នកធ្លាប់ប្រាប់ខ្ញុំក្នុងការិយាល័យថាច្បាប់រោងចក្រធំជាងគេត្រូវគោរពតាមច្បាប់ជាមុនក្នុងការដែលមានការបែងចែកតួនាទីនិងភារកិច្ចច្បាស់លាស់ហើយឥឡូវនេះគួរតែធ្វើតាមច្បាប់ម៉ាស៊ីនលេខ5មិនមែនជាទំនួលខុសត្រូវរបស់ខ្ញុំទេបើខ្ញុំចូលទៅជួយវាមិនត្រឹមតែខុសច្បាប់ថែមទាំងដណ្ដើមស្នាដៃអ្នកជំនាញប្រាក់ខែខ្ពស់ទៀតវាមិនសមរម្យទេមែនទេខាងម៉ាស៊ីនលេខ5កំពុងតែច្របូកច្របល់ខ្លាំងប៉ុន្តែខ្ញុំនៅទីនេះដោយស្ងប់ស្ងាត់គ្រាន់តែជាអ្នកស៊ីឈ្នួលគេម្នាក់ដល់ម៉ោងធ្វើការយកលុយធ្វើតែការងារខ្លួនឯងទៅបានហើយរឿងក្រៅពីនោះមិនពាក់ព័ន្ធនឹងខ្ញុំឡើយខ្ញុំមិនធ្វើជាមនុស្សចិត្តល្អដែលចាំជួយដោះស្រាយរឿងគ្រប់យ៉ាងដោយមិនបានលុយទៀតឡើយចម្រៃមែនប៉ារ៉ាម៉ែត្រច្បាស់ជាគ្មានបញ្ហាទេហេតុអ្វីក៏ខូចអស់បែបនេះខ្ញុំធ្វើតាមនីតិវិធីគ្រប់ជំហានតើខុសត្រង់ណាខ្ញុំបំពេញអស់ហើយនេះឬដែលអ្នកឯងហៅថាជំនាញបច្ចេកទេសនេះឬសមត្ថភាពដែលសមនឹងប្រាក់ខែខ្ពស់នោះប្រធានពួកយើងពិតជាបានខំអស់ពីសមត្ថភាពហើយគ្រឿងចាស់ចាស់បែបនេះខ្ញុំធ្មេចភ្នែកស្ដាប់តែសំឡេងក៏ជួសជុលបានដែរពួកអ្នកឯងធ្វើពេញមួយថ្ងៃកាន់តែធ្វើកាន់តែខូចបងលីវជុនដែលជើងបងពិតជាអស្ចារ្យមែនយប់នេះប្រញាប់ត្រឡប់ទៅសម្រាប់ទៅកុំឲ្យហត់ពេកគ្រាន់តែបងមកជួយបន្តិចបន្តួចបងប្រុសម្នាក់នេះក៏មានអារម្មណ៍កក់ក្ដៅដែរមួយខែជាងនេះគឺពឹងលើបងហើយការបញ្ជាទិញក្នុងរោងចក្រគឺមីញឹកខ្លាំងណាស់បើកមើលគ្រប់ការងាររោងជាងសាររាប់រយបានលោតឡើងឥតឈប់សុទ្ធតែជាសារបន្ទាន់ចប់ហើយម៉ាស៊ីនលេខ5ខូចទាំងស្រុងហើយគ្មានប្រតិកម្មអ្វីសោះខ្សែសង្វាក់ផលិតកម្មចេញតែទំនិញខូចអតិថិជនតែមកឡើងផ្ទុះទូរស័ព្ទហើយគេដេញដោលទំនិញខ្លាំងណាស់ខ្ញុំមើលសារឃើញនាយកលីវកំពុងខឹងសម្បាបោករបស់របរក្នុងការិយាល័យក្រោយការកឹននាពីផ្នែកហិរញ្ញវត្ថុការខូចខាតម៉ាស៊ីនលេខ5ការខុសកិច្ចសន្យានិងទំនិញខូចខាតសរុបស្មើនឹងប្រហែល100លានការខាតបង់100លានទោះបីជាយកប្រាក់ចំណេញពេញមួយឆ្នាំរបស់រោងចក្រមកសងក៏មិនទាន់ដែរម៉ាស៊ីនលេខ5ទទួលខុសត្រូវលើការបញ្ជាទិញសំខាន់ដែលចំណេញខ្ពស់វាធ្វើឲ្យទាំងខ្សែសង្វាក់ផលិតកម្មទាំងមូលអតិថិជនបានផ្ញើលិខិតមេធាវីមកហើយចំនួនទឹកប្រាក់ទាមទារសំណងគឺច្រើនគួរឲ្យខ្លាចពិតជាមេឃមានភ្នែកមែនការនោះគាត់ជិះជាន់ខ្ញុំកាត់ប្រាក់រង្វាន់ខ្ញុំទុកកម្មករជំនាញដូចជាឧបករណ៍ប្រើប្រាស់ខ្ញុំគ្រាន់តែឈប់សម្រាកពី3ថ្ងៃរោងចក្រខាតបង់អស់100លានភ្លាមកាន់តែខាតបង់ខ្លាំងប៉ុណ្ណានាយកចិត្តអាក្រក់នោះកាន់តែអាម៉ាស់មុខប៉ុណ្ណោះម៉ោង11យប់ខ្ញុំជិះកង់អគ្គិសនីត្រឡប់មកផ្ទះសំណាក់រោងចក្រវិញឃើញមនុស្សមួយក្រុមភ្នែកក្រហមព្រោះអត់ងុយកំពុងតែខំជួសជុលម៉ាស៊ីនលេខ5សូម្បីតែនាយកដែលធ្លាប់តែមើលងាយគេក៏សុខចិត្តលូកដៃជួយហុចសោជួសជុលដែរបងលីវព្រះរស់ឲ្យបងត្រឡប់មកវិញហើយប្រញាប់មកជួយពួកយើងផងបើមិនជួសជុលម៉ាស៊ីនទេពួកយើងចាប់មិនខានគ្មានពេលទេខ្ញុំចេញពីធ្វើការហើយទើបតែដើរដឹកទំនិញខាងក្រៅរួចហត់ស្ទើរតែបាក់ឆ្អឹងអស់ហើយបងលីវសុំអង្វរហើយនាយកចិត្តឈួតទៅហើយក្នុងរោងជាងគ្មានអ្នកណាធ្វើកើតឡើយបញ្ហានេះមានតែបងម្នាក់គត់ដែលអាចជួយបានគាត់ឈួតជារឿងរបស់គាត់មិនពាក់ព័ន្ធនឹងខ្ញុំឡើយពិតជាត្រូវអរគុណនាយកលីវមែនការនោះចិត្តដាច់កាត់ប្រាក់រង្វាន់ខ្ញុំ50000បង្ខំឲ្យខ្ញុំចេញទៅរកលុយក្រៅលុយដែលរកបានពីខែនេះច្រើនជាងប្រាក់រង្វាន់នោះឆ្ងាយណាស់ឆ្នាំនេះពិតជាឆ្នាំដែលហូរហៀរសម្រាប់ខ្ញុំមែនបងលីវបងប្រុសសម្លាញ់បងមេត្តាជួយគ្រប់គ្នាផងទៅអ្នកខ្លះកំពុងរងចាំលុយនេះដើម្បីទិញថ្នាំឲ្យចាស់នៅផ្ទះហើយអ្នកខ្លះទៀតរងចាំលុយនេះដើម្បីបង់ថ្លៃបណ្ណាការនិងថ្លៃផ្ទះក្តីសង្ឃឹមពេញមួយឆ្នាំរបស់កម្មករថ្នាក់ទីគឺស្ថិតនៅលើលុយដែលដូរដល់យើងជាងឯងការលំបាកដែលខ្ញុំធ្លាប់ឆ្លងកាត់ពួកគេក៏ជួបមិនតិចដែរខ្ញុំពិតជាមិនអាចដាច់ចិត្តមើលពួកគេរងគ្រោះដោយឥតធម៌បែបនេះទេបងលីវឥឡូវនេះមានតែបងម្នាក់គត់ដែលអាចជួយបាន
មេគង់និយាយថាបើអញ្ជើញបងមិនបានទេលុយញើសឈាមពេញមួយឆ្នាំរបស់ពួកយើងទាំងអស់គ្នាច្បាស់ជារលីអស់មិនខានពិតជាគួរឲ្យអស់សំណើចមែនមិនអីទេលោកមេកងចង់លេងល្បែងកំចាត់មនុស្សម្នាក់មែនទេកាត់លុយខ្ញុំម្នាក់មិនអស់ចិត្តឥឡូវចង់បំបីឆ្នាំងបាយអ្នករាល់គ្នាទៀតពិតជាថោកទាបបំផុតកាលពីមុនហ៊ានកាត់លុយរង្វាន់ខ្ញុំ50000យ៉ាងរំភើយឥឡូវដឹងខ្លួនថាបាច់ចំរបស់រឹងទៅមកចេះចាប់មែនទេកាលពីមុនគាត់កាត់លុយរង្វាន់ខ្ញុំចំហបែបនេះមិនក៏មិនឃើញពួកឯងម្នាក់ណាហ៊ានចេញមុខជួយនិយាយផងបងលីវពួកយើងពិតជាមិននឹកស្មានថាមេកងនឹងដាច់ធម្មតាដល់ថ្នាក់នេះទេពួកយើងគ្រាន់តែជាកម្មករធម្មតាមិនហ៊ានតាំងជាមួយថ្នាក់លើទេប៉ុន្តែលើកនេះវាខុសគ្នាបើលុយរង្វាន់ត្រូវបាត់បង់អស់ពួកយើងពិតជាមិនដឹងយកមុខទៅណាជួបប្រពន្ធកូននៅផ្ទះទេបងលីវប្រពន្ធខ្ញុំពុះធំ8ខែហើយចិត្តសម្រាប់ហើយគ្រូសាទាំងមូលសង្ឃឹមលើលុយរង្វាន់នេះដើម្បីទិញទឹកដោះគោនិងរបស់ប្រើប្រាស់ឲ្យកូនយឺតយ៉ាវមិនបានទេមែនហើយបងលីវបើខ្ញុំមិនបានលុយនេះទេទៅផ្ទះវិញប្រពន្ធច្បាស់ជាជួបជាមួយខ្ញុំហើយដេញខ្ញុំចេញពីផ្ទះទាំងខោអាវមិនខានបងលីវឥឡូវបងគឺជាអ្នកសង្គ្រោះជីវិតកម្មកររយៈក្នុងរោងចក្រនេះហើយសូមមេត្តាជួយពួកយើងផងច្បាប់គឺច្បាប់ចាប់ម៉ោងធ្វើការគឺត្រូវសម្រាប់យប់មិញខ្ញុំរត់ដឹកអីវ៉ាន់ពេញមួយយប់គ្មានកម្លាំងមកថែម៉ោងជួសជុលអីទេបងប្រុសសម្លាញ់កុំប្រកាន់អីលើកនេះពួកយើងតច្រកហើយពិតជាគ្មានទៅថយទេបងលីវម៉ាស៊ីនលេខ5ខូចឈប់ដំណើរការខាត់បងធ្ងន់ធ្ងរណាស់កុំថាឡើយលុយរង្វាន់សំបីតែប្រាក់ខែគោខែក្រោយក៏មិនដឹងបានឬអត់ផងខ្ញុំពិតជាចង់ឲ្យមេកងចង្រៃនោះវិនិច្ឆ័យណាស់ប៉ុន្តែខ្ញុំមិនអាចដាច់ចិត្តមើលបងប្អូនកម្មករទាំងនេះរងគ្រោះជាមួយវាបានទេតោះទៅអ្នករាល់គ្នាត្រេកអរជាខ្លាំងស្រែកហូតកញ្ជ្រៀវស្ទើរតែចង់លើកខ្ញុំដាក់លើអាសនៈបូជាទៅហើយកុំប៉ះខ្សែភ្លើងនោះចប់ហើយចេះទៀតហើយលើកនេះវិនិច្ឆ័យពិតប្រាកដហើយជួយផងមិនក៏មានផ្សែងពោចេញមកទៀតហើយគ្រឿងបន្លាស់ស្នូចេះអស់ហើយម៉ាស៊ីននេះខូចទាំងស្រុងហើយពួកយើងចាប់ហើយ100លានគោលដៅតូចមួយរបស់ខ្ញុំមិនក៏ទៅជាអញ្ចឹងពិតជាសើយធំមែនដូចធ្លាក់នរក8ជាន់អញ្ចឹងបងជូនលោកម្ចាស់របស់ខ្ញុំបងឯងព្រមត្រឡប់មកវិញហើយខ្ញុំចេញពីធ្វើការហើយគ្រាន់តែមកមើលលេងប៉ុណ្ណោះបងជូនខ្ញុំសំពះអង្គរបងហើយបងចង់បានប៉ុន្មានក៏បានដែរឲ្យតែបងអាចជួយម៉ាស៊ីននេះឲ្យដើរវិញបានរក្សារោងចក្រនេះទុកឲ្យខ្ញុំសំពះបង300ដងក៏ខ្ញុំព្រមដែរបងលីវប្រញាប់ចេញមុខបង្ហាញស្នាដៃបន្តិចទៅគំនោសម្រាមនេះពួកយើងពិតជាអស់សមត្ថភាពជួយហើយបងជូនបើបងមិនជួយយកនេះទេពួកយើងក្នុងរោងចក្រនេះច្បាស់ជាសៃធំហើយគ្មានផ្លូវដើរទេគ្រាន់តែក្រឡេកមើលភ្លាមខ្ញុំស្ទើរតែឈាមស្រក់តាមភ្នែកពួកអ្នកជំនាញក៏ប្រាក់ខែរាប់ម៉ឺនទាំងនេះធ្វើឲ្យម៉ាស៊ីនតម្លៃរាប់លានខ្លាយជាគំនោអេតចាយបាត់ទៅហើយខ្ចៅបាត់អស់ពាក់កណ្ដាលខ្សែភ្លើងដកខុសទាំងអស់គ្រឿងបន្លាស់ស្នូក៏ដាក់ខុសកន្លែងទៀតសូម្បីតែអកណ្ដាលក៏ត្រូវពួកវាបង្វិលរហូតដល់វិចអស់ដែរចុះសំរងពួកអញហៅថាមកជួសជុលមែនទេនេះវាចិត្តណាមកបំផ្លាញច្បាស់ណាស់ពួកយើងពិតជាបានខំអស់ពីសមត្ថភាពហើយពួកឯងចង់ធ្វើឲ្យរោងចក្រទាំងមូលខ្សែធន់មែនទេយកសោលេខ8លេខ10និងលេខ12មកម៉ែត្រវាស់កន្ត្រៃកៅស៊ូរំខ្សែភ្លើងយកមកឲ្យលឿនបំផុតបងលីវផឹកទឹកបន្តិចសិនទៅបងសម្រាប់សិនទៅបងលីវខ្ញុំជួយបញ្ចាំងភ្លើងឲ្យពន្លឺប៉ុណ្ណេះល្មមនៅបងខ្ញុំទ្រពកាតុងឲ្យបងដេកជួសជុលផងគាត់កំពុងតម្រឹមចំណុចស្នូឡើងវិញបច្ចេកទេសជួសជុលដោយមិនបាច់មើលបែបនេះក្នុងសៀវភៅគ្មានបង្រៀនទេខ្លាំងមែនទែនអញស្មានថាអញជាអ្នកណាបានមកមើលបងលីវបង្ហាញស្នាដៃស្មានតែដូចមើលម៉ែអញស្លាប់មែនទេខ្ញុំលួចសាច់ក្នុងចិត្តកាលពីមុនដាននិយាយដាំខ្ញុំឥឡូវមកធ្វើជាកូនចៅល្អម្នាក់ផ្លាស់ប្ដូរលឿនជាងបកក្រដាស់ទៅទៀតមេកុំឈោថ្មឹងដូចរូបចម្លាក់មិនហ៊ានសំបីតែកម្រើកខ្លាចធ្វើឲ្យរំខានដល់ការងារខ្ញុំដេកក្រោមម៉ាស៊ីនដោយចិត្តស្ងប់ការងារតូចតាចបែបនេះខ្ញុំបិទភ្នែកធ្វើក៏បានដែរងាយដូចផឹកទឹកអញ្ចឹងអកណ្ដាលវិចអស់បែបនេះធ្វើឲ្យគ្រឿងបន្លាស់5ទៀតខុសបច្ចេកទេសដែរមិនឆ្ងល់ទេដែលម៉ាស៊ីនស្រែកដូចជ្រូកត្រូវគេចាក់បើខ្សែភ្លើងដល់ខុសរបៀបអស់បែបហ្នឹងបើមកយឺតតែ1នាទីទៀតម៉ាស៊ីននេះច្បាស់ជាខ្លាចជាឈូមិនខានបើមិនបានអញ្ជើញខ្ញុំមកទេតាមរបៀបជួសជុលឆៅរបស់ពួកវាគឺដូចនាំគ្នាធ្វើអត្តឃាតអញ្ចឹងខ្ញុំខំប្រឹងធ្វើការអស់ពីកម្លាំងកាយចិត្ត3ម៉ោងដោយមិនឈប់សម្រាកបើកាលពីមុនការថែម៉ោងដាច់យប់បែបនេះគឺជារឿងធម្មតាទៅហើយបងលីវចេញមកដកដង្ហើមសិនទៅបងសម្រាប់បន្តិចសិនទៅកុំនិយាយច្រើនប្រញាប់ហុចសល់មកឲ្យខ្ញុំរួចរាល់ជាស្ថាពរដើរហើយម៉ាស៊ីនដើរវិញហើយបងលីវបងអញពិតជាទេវតាចុះមកជួយមែនបើមិនបានឃើញតបភ្នែកទេខ្ញុំស្មានតែជារឿងក្នុងកូនបច្ចេកទេសគូហើយខ្លាំងមែនទែនបងជូនលោកម្ចាស់របស់ខ្ញុំ
បងអញជួយជីវិតខ្ញុំនិងក្រុមហ៊ុនទាំងមូលហើយបើអ្នកណាហ៊ាននិយាយថាបងអញមកធ្វើការយឺតទៀតខ្ញុំនឹងសម្លាប់វាចោលមុនគេចាប់ពីថ្ងៃនេះទៅបងគឺជាបងធររបស់ខ្ញុំគោរពបងជាងប្រធានក្រុមហ៊ុនទៅទៀតបងចង់បានអ្វីក៏បានដែរចង់ឡើងតំណែងឬឡើងប្រាក់ខែខ្ញុំនឹងរៀបចំឲ្យភ្លាមចុះលុយរង្វាន់ 50,000 ដែលកាត់ពីមុនអាចសងវិញបានទេសងត្រូវតែសងមិនត្រឹមតែ 50,000 ទេខ្ញុំនឹងថែម 20,000 ទៀតជាការលើកទឹកចិត្តឲ្យតែបងព្រមនៅជួយបើទោះជាមួយសែនក៏ខ្ញុំហ៊ានឲ្យដែរលោកមេកងល្បឿនបដូរទឹកមុខរបស់លោកលឿនជាងកាមេរ៉ាស្អាតទៅទៀតពិតជាពូកែណាស់អូខេគ្មានរឿងអីទៀតទេខ្ញុំទៅផ្ទះដេកវិញហើយបងលីវទើបតែជួសជុលរួចមិនក៏ប្រញាប់ទៅវិញម្លេះមិននៅមើលបន្តិចទៀតទេអីមែនហើយបងជុនមិននៅចាំមើលថាដំណើរការវាស្រួលបួលវិញឬអត់សិនទេហួសម៉ោងធ្វើការយូរហើយខ្ញុំមិនមែនជាគោក្របីដែលហៅមកធ្វើការដោយមិនគិតលុយនោះទេលោកម្ចាស់អើយឥឡូវម៉ោង 3 កន្លះទៀបភ្លឺហើយបងទោះជាម៉ោង 3 ទៀបភ្លឺក៏ជាពេលវេលាឯកជនរបស់ខ្ញុំដែរលីវជុនលើកនេះខ្ញុំសូមទោសបងដោយស្មោះត្រង់បំផុតគ្រប់យ៉ាងគឺជាកំហុសរបស់ខ្ញុំបងជាមនុស្សចិត្តទូលាយកុំប្រកាន់នឹងខ្ញុំអីខ្ញុំវាគ្រាន់តែជាមនុស្សមាត់ឥតគ្រប់ម្នាក់ប៉ុណ្ណោះបងដាច់ខាតកុំឈប់ធ្វើការអីឆ្នាំក្រោយខ្ញុំនឹងឡើងតំណែងនិងប្រាក់ខែឲ្យបងភ្លាមមើលទៅកញ្ជ្រោងចាស់នេះដឹងខ្លួនថាខ្ញុំចង់ឈប់ហើយទើបមកអង្វរបែបនេះស្មានតែវាចង់តាំងជាមួយខ្ញុំដល់ទីបញ្ចប់មែនតើលោកមេកងរឿងទៅថ្ងៃមុខគ្មានអ្នកណាដឹងមុនទេចាំមើលតាមនឹងទៅចប់ហើយគេងជ្រោរហូតដល់ទៅ 2 ម៉ោងបាត់តាមចរិតមេកងនោះមកយឺតតែ 2 នាទីវាចង់កាត់លុយ 50,000 ទៅហើយលើកនេះច្បាស់ជាត្រូវដេញចេញមិនខានយប់មិញខ្ញុំបានជួយសង្គ្រោះរោងចក្រទាំងមូលពីមហន្តរាយការដែលខ្ញុំមកធ្វើការនៅម៉ោង 10 ព្រឹកគឺជាការផ្ដល់កិត្តិយសឲ្យជីវិតខ្លួនឯងបំផុតហើយបងលីវអរុនសួស្ដីបងចិត្តដល់ម៉ោងបាយថ្ងៃត្រង់ហើយនៅថាព្រឹកទៀតឲ្យតែបងអញ្ជើញមកម៉ោងណាក៏ជាពេលព្រឹកដ៏ស្រស់បំព្រងដែរមេកងផ្ដាំថាឲ្យតែបងមកដល់ភ្លាមខ្ញុំត្រូវតែរីកាជូនគាត់ផ្លេតខ្ញុំពិតជាគ្មានពាក្យនិយាយមែនធ្វើការនៅទីនេះ 5 ឆ្នាំហើយមិនដែលទទួលបានការយកចិត្តទុកដាក់បែបនេះទេការខំប្រឹង 3 ម៉ោងយប់មិញពិតជាមានតម្លៃខ្លាំងណាស់បងលីវបងភ្ញាក់ហើយមែនទេឲ្យតែឃើញបងមកដល់ខ្ញុំពិតជាធូរចិត្តខ្លាំងណាស់ស្នាដៃយប់មិញរបស់បងពិតជាអស្ចារ្យបំផុតម៉ាស៊ីនដើរស្រួលជាងមុនឆ្ងាយណាស់បងលីវទឹកមុខបងថ្ងៃនេះស្រស់ស្រាយណាស់ចង់ផឹកទឹកក្តៅអូនបន្តិចទេឬចង់ញ៉ាំនំប៉័ងពីអាហារដ្ឋានបងជុនអញ្ជើញមកដល់ហើយតោះទៅការិយាល័យខ្ញុំផឹកតែបន្តិចទៅលោកមេកងខ្ញុំមកយឺតដល់ទៅ 2 ម៉ោងលោកមិនកាត់លុយខ្ញុំទេអីមិនកាត់តែខាត់មិនកាត់ឥឡូវបងគឺជាគណិយោបច្ចេកទេសរបស់ពួកយើងហើយបងចង់មកម៉ោងណាក៏បានដែរគ្មានអ្នកណាហ៊ានថាមិនល្អមួយម៉ាត់ឡើយបងជុនយប់មិញបងបានជួយក្រុមហ៊ុនទាំងមូលគុណបំណាច់នេះធំធេងណាស់ខ្ញុំបានរីកាទៅថ្នាក់លើអស់ហើយចាប់ពីថ្ងៃនេះទៅការងារធ្ងន់ខ្វាក់បងមិនបាច់ប៉ះពាល់ទៀតទេបងគ្រាន់តែមកត្រួតពិនិត្យទូទៅបានហើយបងចង់សម្រាប់ពេលណាក៏បានខ្ញុំនឹងស៊ីញ៉ែអនុញ្ញាតឲ្យភ្លាមមិនបាច់សួររកហេតុផលច្រើនទេបើមានការងារបន្ទាន់ត្រូវថែម៉ោងខ្ញុំនឹងគិតលុយឲ្យតាមនីតិនិងតាមតម្លៃដែលបងចង់បានចំពោះរឿងមកយឺតខ្ញុំនឹងដកឈ្មោះបងចេញពីបញ្ជីត្រួតពិនិត្យវត្តមានតែម្ដងចង់មកចង់ទៅតាមចិត្តបងចុះបើថ្ងៃត្រង់គេងមិនលក់ខ្ញុំនឹងទិញក្រែពូកយ៉ាងល្អមកដាក់ក្នុងរោងចក្រឲ្យបងសម្រាប់តែម្ដងបងជុនខ្ញុំសូមអង្វរបងកុំមានគំនិតចង់ឈប់អីបើគ្មានបងទេរោងចក្រនេះច្បាស់ជាចាប់មិនខានចុះលុយរង្វាន់របស់ខ្ញុំមិនកាត់មែនទេអ្នកណាហ៊ានកាត់ចុងឆ្នាំនេះខ្ញុំនឹងថែមឲ្យ 10 ដងទៀតបងគឺជាបេះដូងរបស់រោងចក្រយើងហើយសន្យាខ្យល់ទាំងនេះចាំមើលជាក់ស្ដែងទៅចុះពួកថៅកែតតែត្រូវមេរៀនធ្ងន់ធ្ងរទើបចេះដឹងខ្លួនការងារបានដើរស្រួលបួលវិញហើយចំណែកបំណងប្រាថ្នាធំបំផុតរបស់ខ្ញុំឥឡូវនេះគឺប្រញាប់ធ្វើការឲ្យរួចដើម្បីជិះម៉ូតូសម្លាញ់របស់ខ្ញុំទៅដើរលេងឲ្យសប្បាយចិត្តម្ដងបងជុនបងមិនស្រួលខ្លួនមែនទេប្រញាប់ទៅសម្រាប់នៅផ្ទះទៅចាំខ្ញុំឲ្យគេជូនទៅពេទ្យមិនអីទេគ្រាន់តែឆ្លុកសែងបារីបន្តិចបន្តួចប៉ុណ្ណោះប្រញាប់ទៅឆុងតែខ្ញីក្តៅមកឲ្យបងជុនភ្លាមថែមខ្ញីឲ្យច្រើនបន្តិចខ្ញុំពិតជាហ៊ូចិត្តនឹងការផ្លាស់ប្ដូរនេះមែនបើកាលពី1 ខែមុនយល់សប្តិក៏មិនហ៊ានគិតដែរការទទួលបានការយកចិត្តទុកដាក់ដូចស្ដេចបែបនេះឥឡូវក្លាយជារឿងធម្មតាសម្រាប់ខ្ញុំទៅហើយ